កថាលោកប្រាប់ប៉ុន្តែមិនមែនពាក្យព្រះកថាទេព្រះកថាលោកថាអាចារ្យពួកខ្លះហ្នឹងអឺកែវោហ្នឹងដាក់ណូហ្នឹងឯងចង់បញ្ជាក់ថាណូញាតិណាំងហោតោហ្នឹងដល់ញាតិទាំងឡាយរបស់របស់យើងហ្នឹងហ្នឹងឯងរីទៀននេះចូលមានដល់ញាតិទាំងឡាយរបស់យើងហ្នឹងកែដាក់ណូហ្នឹងតែព្រះអថាលោកអត់ថាអញ្ចឹងក៏បានលោកអត់មានថាទេហ្នឹងឯងពីព្រោះពីព្រោះអីពីព្រោះគោរពព្រះដ៏មានពភៈហ្នឹងឯងបើយើងកែវោដាក់ណូវាដូចយើងថាព្រះពុទ្ធអង្គដូចអត់សូវចេះបាលីអីមិនហ្នឹងត្រូវថាណូបានត្រូវវារបៀបអញ្ចឹងណាហ្នឹងឯងអញ្ចឹងបានព្រះអថាលោកថាអាចារ្យពួកខ្លះហ្នឹងលោកថាណូហ្នឹងណាហ្នឹងឯងហើយព្រះអថាលោកលោកអត់ប្រាប់ថាអញ្ចឹងក៏បានគឺអត់ទេហ្នឹងឯងពីព្រោះគោរពព្រះដ៏មានពភៈព្រះអង្គសំដែងមកគឺថាបរិបូរដោយអត្តនិងជាញ្ជនៈហ្នឹងឯងហ្នឹងបានកន្លែងហ្នឹងក៏យើងប្រយ័ត្នប្រយែងក្នុងសេចក្តីហ្នឹងការឧទ្ទិសទៀតបើយើងឧទ្ទិសបុណ្យមួយផ្នែកហើយណាហ្នឹងហើយនៅក្នុងយាទេវតាអីចឹងទៅយ៉ាងកេញអីចឹងទៅប៉ុន្តែការឧទ្ទិសនៅក្នុងតេកិណានុបទានហ្នឹងគឺយកត្រឹមតែអ៊ីទាំងប៉ុណ្្នឹងឯងអ៊ីទាំងវោញាតិណាំងហោតោសុកតាហោនតោញាតយោហ្នឹងឯងអាហ្នឹងក៏យើងគួរសិក្សាផងដែរពីព្រោះព្រះពុទ្ធអង្គសម្ដែងក្នុងតេរោកតសោតហ្នឹងឯងព្រះអង្គបញ្ជាក់អេវ៉ាំងតតន្តេក្នុងការដែលត្រូវឲ្យទានហ្នឹងណាហ្នឹងឯងដល់ញាតិទាំងឡាយហ្នឹងត្រូវឲ្យយ៉ាងម៉េចហ្នឹងហ្នឹងគឺថាជនទាំងឡាយណាដែលមានចិត្តអនុគ្រោះដល់ញាតិហ្នឹងជនហ្នឹងឯងដែលដែលត្រូវឲ្យហ្នឹងឲ្យយ៉ាងម៉េចអេវ៉ាំងនេះហ្នឹងឯងគឺឲ្យយ៉ាងនេះមិនមែនឲ្យដោយប្រការដតីទេហ្នឹងឯងហ្នឹងព្រះអង្គទ្រង់បញ្ជាក់អញ្ចឹងណាហ្នឹងហើយនិយាយហៅតែអនុកម្មបកាហ្នឹងគឺអ្នកដែលឧទ្ទិសហ្នឹងគឺអ្នកដែលជាញាតិហ្នឹងណាហ្នឹងហើយមិនមែនបដិគិអកៈមិនមែនព្រះពុទ្ធអង្គទេអ្នកឧទ្ទិសហ្នឹងបញ្ជាក់ថាឲ្យដល់ញាតិហ្នឹងណាហ្នឹងហើយដែលជាពេទ្យជនហ្នឹងឲ្យយ៉ាងម៉េចណាអេវ៉ាំងហ្នឹងឯងគឺត្រូវឲ្យដោយសុចឹងបណៃតាំងកាលេនកបយ៉ាងបានភោជនាងហ្នឹងអ៊ីទាំងវោញាតិណាំងហោតោសុកតាហោនតោញាតិយោហ្នឹងឯងអ៊ីទាំងហ្នឹងគឺរីរីទេយវត្ថុនេះអ៊ីទាំងហ្នឹងណាហ្នឹងឯងមិនមិនបនទេណាមិនមិនកឋិនទានបនមិនធម្មទានបនទេណាគឺទេយវត្ថុបច្ច័យ4ណាណាចៃវរបិណ្ឌបាតសេនាសនៈគិលានភេជ្ជៈដែលព្រះអង្គសម្ដែងសុចឹងបណៃតាំងសុចឹងស្អាតបណៃតាំងបណិតសុចឹងបណៃតាំងកាលេននេះតាមកាលហ្នឹងហើយកបយ៉ាងគួណាបានភោជនាងហ្នឹងគឺជាតំណាងនៃបច្ច័យ4ហើយហ្នឹងអ៊ីទាំងហ្នឹងណាហ្នឹងហើយអីវោនិបាតស័ព្ទអត់ប្រែឲ្យសេចក្តីថាម៉េចទេហ្នឹងហើយគឺអ៊ីទាំងនេះវាសំខាន់ត្រង់ដែលថារីទាននេះណាប៉ុន្តែទានហ្នឹងគឺសំដៅយកទេយទេអន្តិយវត្ថុហ្នឹងឯងដែលបានប្រកេនដល់ប្រសង់នេះណាដោយកឋិនជ័យវរអីនេះគេថារីរីជ័យវរនេះហ្មងចូលមានដល់ញាតិទាំងឡាយសូមឲ្យញាតិទាំងឡាយបាននៅសេចក្តីសុខសំខាន់ត្រង់អ៊ីទាំងវោញាតិតៃណាំងហោតោប៉ុណ្ណឹងឯងខាងក្រោយហ្នឹងសុកតាហោនតោញាតិយោហ្នឹងដោយទឹកចិត្តរបស់យើងដូចថាចូលឲ្យញាតិទាំងឡាយបានដីសុខហ្នឹងប៉ុណ្ណឹងឯងប៉ុន្តែសំខាន់អ៊ីទាំងវោញាតិតៃណាំងហោតោនេះហ្នឹងឯងហើយឲ្យជ័យវរហ្នឹងបានដល់ញាតិយ៉ាងម៉េចថានឹងស្រេចនៅលើប្រសង់យើងផ្ញើតាមប្រសង់បដិគាកៈអ្នកមានសិលចឹងទៅអាចទទួលបញ្ញានឹងដល់ញាតបានហ្នឹងឯងគឺច្បាប់ច្បាប់ក្នុងលោកហ្នឹងគឺអញ្ចឹងព្រះអង្គទ្រង់ត្រាស់ដឹងព្រះអង្គសម្ដែងប្រាប់មកហ្នឹងហ្នឹងឯងប្រសង់លោកប្រើប្រាស់តាមធัวតាមវិន័យហ្នឹងឯងប៉ុន្តែញាតនោះដែលអនុមោទនីហ្នឹងឯងត្រេកអរនោះហ្នឹងគឺត្រេកអរនឹងការធ្វើទានរបស់យើងនឹងឯងចឹងប៉ុន្តែដល់យើងឧទ្ទិសគឺថាអ៊ីទាំងហ្នឹងគឺសំដៅយកទេយវត្ថុនេះណា ហ្នឹងឯងហ្នឹងក្នុងការដែលយើងឧទ្ទិសដល់ញាតិហ្នឹងឯងគឺត្រូវឧទ្ទិសទេយវត្ថុបច្ច័យ4នេះហើយតែយើងថែមទៅឧទ្ទិសបុណ្យអាហ្នឹងវាទូទៅត្រេកអរនឹងបុណ្យណាហ្នឹងហើយនោះទេវតាស្ដេចនាគស្ដេចគ្រុឌអីក៏អនុមោទនាចំពោះបុណ្យហើយបុណ្យហ្នឹងយើងឲ្យទានដល់ត្រីក៏បានដែរមិនចាំបាច់មនុស្សទេហ្នឹងបុណ្យហ្នឹងត្រេកអរបានតែក្នុងមច្ឆជាដកអីព្រះបរមពុរិស័ទព្រះអង្គឲ្យទានដល់ត្រីឧទ្ទិសទេវតាអនុមោទនាឡើងឋានៈមកកម្រិតទៀតក្នុងមច្ឆជាដកហើយអរគុណព្រះបរមពុរិស័ទមកជួយយកទ្របអីដែលធ្លាក់ទៅក្នុងទលេអីអីចឹងហើយក្នុងសម័យពុទ្ធកាលបរោះនឹងដែលបាទបសេនតិកោសលប្រើឲ្យទៅយកដីពោអរុនផ្កាកនុតៈអីនោះក៏បញ្ញាប់មកឲ្យប្រពន្ធដាំបាយអីមិនតន់ឆ្អិនជួលបួលផងងំអីនឹងក៏ជាប់ជាប់ទៅបោភោគមួយម៉ាត់មួយកវាមានភ័យទៀតហ្នឹងឯងយកមកមិនតាន់ថ្ងៃហ្នឹងទេមានទោសចឹងទៅក៏បាចឲ្យត្រីទៅហើយក៏ណាក៏បានដែរត្រេកអរនឹងបុណ្យហ្នឹងឯងស្ដេចនាអនុមោទនាហើយប៉ុន្តែក្នុងរឿងតារាវកុដសោតក្នុងរឿងតក្ខិណានុបទានគឺអ៊ីទាំងប៉ុណ្ណឹងឯងគឺសំដៅទៅលើបច្ច័យ4នេះណាណាហ្នឹងឯងបច្ច័យ4គឺថាចៃវរបិណ្ឌបាតសេនាសេនៈក្លៀនភេជាចូលមានដល់ញាតទាំងឡាយហ្នឹងគឺឲ្យញាតហ្នឹងបានបច្ច័យ4ណាហ្នឹងឯងហ្នឹងខ្លឹមសារយើងដែលព្រះអង្គបញ្ជាក់ថាការដែលត្រូវឲ្យដល់ញាតដែលជាបេតិជនហ្នឹងឲ្យយ៉ាងម៉េចគឺត្រូវឲ្យយ៉ាងនេះឯងណាអេវ៉ាំងនេះអេវ៉ាំងតតាមញាតតៃណាំងយេហោនតអនុកម្មបកាណាអ្នកដែលឧទ្ទិសហ្នឹងគឺយេនេះជនទាំងឡាយណាដែលមានចិត្តអនុគ្រោះហើយក៏ដើម្បីឲ្យដល់ញាតនេះត្រូវឲ្យយ៉ាងម៉េចគេណាឲ្យអេវ៉ាំងដោយប្រការយ៉ាងនេះអេវ៉ាំងហ្នឹងអាហ្នឹងគឺមកគាថាទៀតនេះសុចឹងបណៃតាំងកាលេនកបយ៉ាងបានភោជនាងណាអ៊ីទាំងវោញាតៃណាំងហោតសុកតាហោនតញាតយោអាហ្នឹងគឺចំពោះតក្ខិណានុបទានពុទ្ធបរិស័ទយើងដូចថាពុទ្ធអង្គសំដែងមកបរិបូរដោយអត្តនិងជាញ្ញៈហ្នឹងហើយយើងឧទ្ទិសបុណ្យគឺរឿងមួយទៀតដោយឡែកចឹងទៅហ្នឹងឯងអញ្ចឹងត្រូវយកចិត្តទុកដាក់ចំពោះពុទ្ធរិកាហ្នឹងណាព្រោះអ៊ីទាំងហ្នឹងគឺសំដៅយកបច្ច័យ4តែហ្នឹងឯងហ្នឹងហើយព្រះមានព្រះអថាលោកប្រាប់ប៉ុន្តែមិនមែនពាក្យព្រះអថាទេព្រះអថាលោកថាអាចារ្យពួកខ្លះហ្នឹងកែវោនឹងដាក់ណូហ្នឹងឯងចង់បញ្ជាក់ថាណូញាតៃណាំងហោតហ្នឹងដល់ញាតទាំងឡាយរបស់យើងហ្នឹងហ្នឹងហើយរីទៀតនេះចូលមានដល់ញាតទាំងឡាយរបស់យើងហ្នឹងកែដាក់ណូហ្នឹងតែព្រះអថាលោកអត់ថាអញ្ចឹងក៏បានលោកអត់មានថាទេហ្នឹងហើយពីព្រោះអីពីព្រោះគោរពព្រះដ៏មានពភៈហ្នឹងហើយបើយើងកែវោដាក់ណូវាដូចយើងថាអីពុទ្ធអង្គដូចអត់សូវចេះបាលីអីមិនហ្នឹងត្រូវថាណូបានត្រូវរបៀបអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានព្រះអថាលោកថាអាចារ្យពួកខ្លះហ្នឹងលោកថាណូហ្នឹងណាហ្នឹងហើយព្រះអថាលោកអត់ប្រាប់ថាអញ្ចឹងក៏បានគឺអត់ទេហ្នឹងហើយពីព្រោះគោរពព្រះដ៏មានពភៈព្រះអង្គសំដែងមកគឺថាបរិបូរដោយអត្តនិងជាញ្ញៈហ្នឹងហើយហ្នឹងបានកន្លែងហ្នឹងក៏យើងប្រយ័ត្នប្រយែងក្នុងសេចក្តីហ្នឹង